I'm so happy to ជម្រាបសួរខ្ញុំឈ្មោះតាគូម៉ានីស៊ីហារ៉ាខ្ញុំលេងតំណែងជាខ្សែប្រយុទ្ធពាក់ផ្លាកលេខ10ខ្ញុំរីករាយណាស់ដែលបានចូលរួមជាមួយក្លឹប TV Army SC សម្រាប់រដូវកាលមុនឆ្នាំ2021ខ្ញុំមិនបានលេងពេញមួយរដូវកាលដោយសារតែបញ្ហារបួសហើយខ្ញុំបានវិលត្រឡប់ទៅកាន់ស្រុកកំណើតរបស់ខ្ញុំវិញនៅឯប្រទេសជប៉ុននៅក្នុងទីក្រុងសាតូរ៉ាដើម្បីព្យាបាលបញ្ហារបួសហើយនេះគឺជាលើកទី2ហើយរបស់ខ្ញុំសម្រាប់ការវិលត្រឡប់មកកាន់ក្លឹប TV Army SC វិញចំពោះពានរង្វាន់ Premier Pre-season Cup ខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានលេងពានរង្វាន់មួយនេះព្រមទាំងបានក្លាយជាម្ចាស់ស្បែកជើងមាសទៀតផងប៉ុន្តែខ្ញុំក៏មានអារម្មណ៍ថាសោកសៅខ្លះដែរបន្ទាប់ពីមិនអាចយកឈ្នះភ្នំពេញក្រោននៅក្នុងវគ្គផ្ដាច់ព្រាត់បាទខ្ញុំបានត្រៀមខ្លួនរួចរាល់អស់ហើយសម្រាប់រដូវកាលថ្មីនេះហើយខ្ញុំព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីក្រុមនិងអ្នកគ្រប់គ្រងបាទសូមអរគុណ Yes I try the best yes Thank you so much yeah